សូមស្វាគមន៍ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel របស់ខ្ញុំសាជាថ្មីនិងវីដេអូរបស់ខ្ញុំហើយនឹងខ្ញុំមានវីដេអូចែករំលែកមួយទាក់ទងនឹងទូរស័ព្ទចាប់សខ្មៅទូរស័ព្ទហ្នឹងខ្ញុំបានឲ្យក្មួយខ្ញុំលេងក្មួយខ្ញុំលេងជាប់នឹងចុចចំតាណាជាប់ឬក៏ពេលខ្លះទៅបងប្អូនដាក់ទូរស័ព្ទក្នុងកប៉ៅទៅភ្លេច lock screen ចេញអញ្ចឹងវាអាចរាលទៅប៉ះកន្លែងចាប់សខ្មៅចឹងដើម្បីដោះស្រាយបញ្ហានេះបានយើងចូលទៅទស្សនាទាំងអស់គ្នាពុកម៉ែបងប្អូននៅទឹកមកថ្មីហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីចឹងយើងចុចម្ដងកន្លែងហ្នឹងហើយយើងត្រូវពាក្យ display នៅលើពុកម៉ែបងប្អូនយើងចុចចូលមកចឹងមកដល់កន្លែងហ្នឹងយើង scroll វាទៅលើហើយយើងត្រូវពាក្យ color នេះយើងចុចចូលមកចឹងមានកន្លែងហ្នឹងមានកន្លែងបិទមួយបិទបើអ្នកទាំងអស់គ្នាយើងបើកមកបាទបន្ទាប់ពីយើងបានចុចបើកហើយចឹងវាអាចលោតមកដូចដើមវិញហើយមាន clear ស្រួលមើលវិញហើយពុកម៉ែបងប្អូនពុកម៉ែបងប្អូនដែលទើបមកថ្មីកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេជួបគ្នានៅសាក្រោយ bye bye.